ក្រុមហ៊ុនត្រាក់ទ័រចនដៀបញ្ចេញត្រាក់ទ័រអគ្គិសនីចេះធ្វើស្រែជំនួសមនុស្សបានទៀតធ្លាប់តែឃើញត្រាក់ទ័រដែលគេប្រើប្រាស់ប្រេងម៉ាស៊ូតដើម្បីដំណើរការហើយមានមនុស្សអង្គុយបញ្ជាដើម្បីបើកបរតែឥឡូវនេះក្រុមហ៊ុនផលិតត្រាក់ទ័រជនដៀបានបញ្ចេញនូវត្រាក់ទ័រអគ្គិសនីមួយរបស់ខ្លួនដែលប្រើប្រាស់អគ្គិសនីសាកថ្មជំនួសឲ្យការចាក់ប្រេងឥន្ធនៈត្រាក់ទ័រមួយនេះគឺមានភាពសាមញ្ញមែនទែនគឺគេផលិតក្បាលត្រាក់ទ័រមួយប៉ុណ្ណោះដែលម៉ាស៊ីនត្រាក់ទ័រទាំងមូលត្រូវបានបញ្ជាដោយប៊ូតុងនិងប្រព័ន្ធកុំព្យូទ័រដែលគេបានកំណត់ទុកនៅកន្លែងណាមួយដូចជានៅក្នុងផ្ទះឬទីតាំងដែលគេយកទៅធ្វើកសិកម្មចឹងទៅហើយដំណើរការរបស់វាគឺយើងអាចធ្វើការសាកភ្លើងនៅតាមផ្ទះក៏បាននិងកន្លែងសាធារណៈផ្សេងទៀតក៏បាននៅពេលចង់យកវាទៅភ្ជួរស្រែឬក៏សំដងសម្ភារៈផ្សេងៗគ្រាន់តែធ្វើការចុចប៊ូតុងបញ្ជានោះវានឹងដំណើរការដោយខ្លួនឯងដោយមិនចាំបាច់មានមនុស្សចាំអង្គុយកាច់ចង្កូតនោះទេជាងនេះដែរក្រុមហ៊ុនចនដៀបានច្នៃកាបិនសម្រាប់យើងអង្គុយដែរនិងអាចបដាច់ចេញពីត្រាក់ទ័របានឬយើងហៅស្រួលស្ដាប់ថាគឺជាកន្លែង controller ទុកនៅពេលដែលត្រាក់ទ័រចុះភ្ជួរម្ដងម្ដងគឺយើងអាចធ្វើការអង្គុយបញ្ជាពីចម្ងាយលើពីនេះវាក៏មានតេឡេដើម្បីបញ្ជាឲ្យចូលចតដោយខ្លួនឯងបានថែមទៀតដែរត្រាក់ទ័រចនដៀអគ្គិសនីនេះប្រើប្រាស់ថាមពលថ្ម1000គីឡូវ៉ាត់ម៉ោងដែលថាមពល500គីឡូវ៉ាត់អាចបង្កើនកម្លាំងទៅដល់680សេះដែលកញ្ចប់ថ្មរបស់វាអាចប្រើប្រាស់ទៅលើឡានអគ្គិសនីបានគម្រោងត្រាក់ទ័រជាន់ដីនេះគឺជាគម្រោងរបស់ Great Corn 2របស់ប្រទេសឡាម៉ង់នៅក្នុងគោលដៅលុបបំបាត់ការបំភាយស្មានពីគ្រឿងកសិកម្មហើយពេលនេះផ្ទាល់ត្រាក់ទ័រអគ្គិសនីមួយនេះនៅក្រៅស្រុកកំពុងតែប្រើប្រាស់ទៅលើវិស័យស្រែចម្ការនិងការភ្ជួរស្រែដែលលែងប្រើប្រាស់ទៅលើកម្លាំងមនុស្សដូចមុនទៀតអញ្ចឹងតែយើងធ្លាប់សម័យឃើញទេថាថ្ងៃខាងមុខទៅមនុស្សយើងនឹងលែងទៅធ្វើស្រែដូចមុនដោយគ្រាន់តែប្រើប្រាស់ត្រាក់ទ័រឬក៏គ្រឿងយន្តផ្សេងទៀតទៅធ្វើស្រែជំនួសមនុស្សហើយបងប្អូនយើងយ៉ាងណាដែរគិតថាគម្រោងមួយនេះនឹងជោគជ័យទៅថ្ងៃណាក៏ដោយមនុស្សយើងនឹងលែងហត់ទៅធ្វើស្រែដូចមុនទៀតអរគុណជួបគ្នាវីដេអូក្រោយព្រឹត្តិការណ៍តាំងបង្ហាញមុខរបរថ្មីៗធំជាងគេនៅកម្ពុជាជួបជាមួយសហគ្រិនឆ្នើមមកពី25ខេត្តក្រុងទស្សនាពីគំនិតអាជីវកម្មនិងគំនិតច្នៃប្រឌិតថ្មីនៅក្នុងការបង្កើតផលិតផលនិងសេវាកម្មជួបជាមួយសហគ្រិនថ្មីៗរៀនសូត្រពីគំរូអាជីវកម្មដ៏ទាក់ទាញបំផុតប្រចាំឆ្នាំ2022នៅក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះក៏មានបញ្ចូលនូវសិក្ខាសាលាស្តីអំពីយុទ្ធសាស្ត្រនៃការគៀងគរទុនដើម្បីពង្រីកអាជីវកម្មដែលបង្រៀនដោយអ្នកជំនាញល្បីៗដែលមានបទពិសោធន៍ច្រើនឆ្នាំនៅក្នុងវិស័យធុរកិច្ចជួបគ្នា2ថ្ងៃពេញចាប់ពីម៉ោង8ព្រឹកដល់ម៉ោង6យប់ថ្ងៃទី29ថ្ងៃទី30ខែតុលាឆ្នាំ2022នៅ Factory ភ្នំពេញ